្រឹត្តិការណ៍ជីកកង់ដើម្បីបរិស្ថាននិងសុខភាពកុមារលើកទី9ឆ្នាំ2023នេះទទួលបានការចូលរួមប្រមាណជាង 1,000 នាក់ដែលអញ្ជើញមកពីគ្រប់មជ្ឈដ្ឋានជាមួយស្មារតីតែមួយដើម្បីបុព្វហេតុរួមគ្នាបន្តគាំទ្រដល់ប្រតិបត្តិការក្នុងការព្យាបាលនិងថែទាំសុខភាពកុមារទារកនៅមន្ទីរពេទ្យកុមារអង្គរលោកជាមេងគួងប្រធានផ្នែករៀបចំកម្មវិធីនិងព្រឹត្តិការណ៍សង្គមនៃក្រុមហ៊ុន Vital Lami Chiet បានថ្លែងថា Vital Lami Chiet ពិតជាមានមោទនភាពដែលបានបន្តសហការរៀបចំនិងជាដៃគូឧបត្ថម្ភធំសម្រាប់ព្រឹត្តិការណ៍ជីកកង់រៃអង្គាសប្រាក់ប្រចាំឆ្នាំរបស់មន្ទីរពេទ្យកុមារអង្គរដែលព្រឹត្តិការណ៍ជីកកង់ដើម្បីបរិស្ថាននិងសុខភាពកុមារលើកទី9នេះ Vital និងមីជាតិបានចូលរួមឧបត្ថម្ភជាសាច់ប្រាក់ចំនួន 20,000 ដុល្លារសម្រាប់បន្តគ្រប់គ្រងដល់បេសកកម្មនិងប្រតិបត្តិការប្រចាំថ្ងៃនៃមន្ទីរពេទ្យកុមារអង្គរលោកបន្តថាទឹកប្រាក់ដែលបានធ្វើការបរិច្ចាគនេះគឺជាការកាត់ប្រាក់ចំណេញរបស់ក្រុមហ៊ុនតាមរយៈមូលនិធិ25រៀលរបស់ Vital និងមូលនិធិខ្មែរដើម្បីខ្មែររបស់មីជៀនដែលជាវិភាគទានរបស់អតិថិជននិងអ្នកគ្រប់គ្រងផលិតផល Vital និងមីជៀនដែលជានិច្ចកាលក្រុមហ៊ុនតែងតែតបស្នងទៅសង្គមវិញជាការអរគុណចំពោះការជួយជ្រោមជ្រែងនិងប្រើប្រាស់ផលិតផលរបស់យើងលោកវិជ្ជាបណ្ឌិតងួនច័ន្ទភត្រានាយកមន្ទីរពេទ្យកុមារអង្គរបានថ្លែងថាតាំងនាមឲ្យមន្ទីរពេទ្យកុមារអង្គរនិងកុមារដែលបានសម្រាកនិងព្យាបាលនៅមន្ទីរពេទ្យសូមសម្ដែងនូវការដឹងគុណនិងកោតសរសើរយ៉ាងជ្រាលជ្រៅជូនចំពោះសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាពិសេសក្រុមហ៊ុន Vital និងមីជៀនដែលបានចូលរួមរៀបចំនិងឧបត្ថម្ភធំសម្រាប់កម្មវិធីនេះចំនួន3ឆ្នាំជាប់ៗគ្នាហើយនេះសរបញ្ជាក់ឲ្យឃើញពីការរួបរួមគ្នាជួយដល់ប្រជាជនកម្ពុជាជាពិសេសការជួយលើកស្ទួយដល់សុខុមាលភាពកុមារកម្ពុជាឲ្យកាន់តែប្រសើរឡើងព្រោះពួកគេគឺជាអនាគតដ៏រឹងមាំនៃប្រទេសកម្ពុជាបើតាមលោកជាមេងគួង Vital និងមីជាតិក៏សូមអំពាវនាវដល់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបន្តចូលរួមគាំទ្រដល់មន្ទីរពេទ្យកុមារអង្គរតាមរយៈការបរិច្ចាគវិភាគទានដើម្បីចូលរួមបន្តនិរន្តរភាពនៃការសង្គ្រោះព្យាបាលផ្ដល់ក្តីអាណិតស្រឡាញ់ភាពកក់ក្ដៅនិងក្តីសង្ឃឹមដល់កុមារក៏ដូចជាក្រុមគ្រួសារអាណាព្យាបាលទាំងអស់ប្រកបដោយស្នាមញញឹម